ម្ចាស់ដីធ្វើផ្ទះលើដីសอลពីការបរិច្ចាគឲ្យគម្រោងអភិវឌ្ឍប្រឡាយស្ទឹងមានជ័យខ្ញុំពេញម្ចាស់ដីសាងសង់ផ្ទះរៀងតូចស្ដាងធ្វើឲ្យមានការផ្ទុះការចាប់អារម្មណ៍ពីសាធារណជនបានស្រាលបំភ្លឺថាផ្ទះធ្វើលើដីនេះគឺសอลក្រៅពីបរិច្ចាគឲ្យគម្រោងអភិវឌ្ឍប្រឡាយស្ទឹងមានជ័យតាមរូបភាពមួយសន្លឹកការពីថ្ងៃទី2កដាបានធ្វើឲ្យមានការផ្ទុះការចាប់អារម្មណ៍ចំពោះផ្ទះមួយល្វែងធ្វើនៅតាមតំបន់ដីរៀងតូចមួយជាប់ដងផ្លូវ ដោយអ្នកក្លាសម៉ានថានៅបូរទេសតែការពិតជាស្ដាយនៅតំបន់មួយក្នុងរាជធានីភ្នំពេញសោះផ្ទះនេះមានទំហំក្រៅ4ម៉ែត្រគុណ12ម៉ែត្រនៅជាប់ប្រឡាយស្ទឹងមានជ័យក្រៅពីផ្ទុះការវេកញែកនឹងដូចជាមានការរិះគន់ងារព្រឹកថ្ងៃទី3កដាតាមរយៈเพจ Facebook សាលាស្ង្កាត់ស្ទឹងមានជ័យ បាននំសាពីម្ចាស់ផ្ទះមកបំភ្លឺដោយតរឺម្ចាស់ដីបកស្រ ாய் នឹងសហគមន៍បំភ្លឺការពីរមានគម្រោងអភិវឌ្ឍប្រឡាយស្ទឹងមានជ័យម្ចាស់ដីបានបរិច្ចាគដីជូនគម្រោងអភិវឌ្ឍប្រឡាយដីដែលនៅសល់ម្ចាស់សាងសង់លំនៅឋានសម្រាប់រស់នៅសំរុំដោយមានទំហំក្រៅ4ម៉ែត្រគុណ12ម៉ែត្រសហគមន៍ប្រឡាយស្ទឹងមានជ័យរាល់លំនៅឋានក្នុងការកសិបប្រព័ន្ធទឹកភ្លើងត្រូវបានរត់ភ្ជាប់ឲ្យដោយមិនកាត់ថ្លៃ